គណៈកម្មការរៀបចំការបោះឆ្នោតខេត្តពោធិ៍សាត់នាព្រឹកថ្ងៃទី17ខែមិថុនាឆ្នាំ2019នៅមជ្ឈមណ្ឌលបណ្ដុះបណ្ដាលវិជ្ជាជីវៈប៊ុនរ៉ានីហ៊ុនសែនពោធិ៍សាត់បានប្រពន្ធសន្និបាតបូកសរុបការងារបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាខេត្តស្រុកក្រុងអាណត្តិទី3ការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2019លោកលឹមសុស្ដីអនុប្រធានគណៈកម្មការរៀបចំការបោះឆ្នោតខេត្តពោធិ៍សាត់បានដឹងថានៅខេត្តពោធិ៍សាត់មាន7ការិយាល័យមាន3គណៈបកនយោបាយគឺគណៈបកប្រជាជនកម្ពុជាគណៈបកសញ្ជាតិកម្ពុជានិងគណៈបកឆន្ទៈខ្មែរដែលបានចាប់ឆ្នោតកំណត់លំដាប់លេខរៀងកាលពីថ្ងៃទី26ខែមីនាឆ្នាំ2019ក្រោមព្រះអធិបតីភាពព្រះពោធិវង្សាវិមលយ៉ែមហនព្រះមេគុណខេត្តនិងបើកយុទ្ធនាការឃោសនាមានរយៈពេល8ថ្ងៃចាប់ពីថ្ងៃទី17ដល់ថ្ងៃទី24ខែឧសភាបានធ្វើសកម្មភាពទៅតាមស្នាក់បកគឺគណៈបកប្រជាជនមានអ្នកចូលរួមជិត 3,000 នាក់និងគណៈបកសញ្ជាតិកម្ពុជាមានអ្នកចូលរួម40នាក់នៅថ្ងៃទី26ខែឧសភាការិយាល័យទាំង7បានដំណើរការបោះឆ្នោតនិងរាប់សន្លឹកឆ្នោតដោយមានអង្គបោះឆ្នោតចំនួន343រូបជាលទ្ធផលនៃការបោះឆ្នោតក្រុមប្រឹក្សាខេត្តទទួលបាន343សំឡេងទទួលបានអសនៈ21រូបក្នុងនោះស្រី2រូបក្រុមប្រឹក្សាស្រុកក្រុងទទួលបាន342សំឡេងនិងទទួលបានអសនៈ121រូបក្នុងនោះស្រី19រូបលោកគិតសុផាអភិបាលរងនៃគណៈអភិបាលខេត្តបានឯកភាពនិងគាំទ្រចំពោះលទ្ធផលនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាអាណត្តិ3នៅក្នុងខេត្តដែលរៀបចំឡើងដោយគណៈកម្មការរៀបចំការបោះឆ្នោតខេត្តនិងមានអ្នកសង្កេតការណ៍ជាតិអន្តរជាតិនិងគណៈបកនយោបាយបានដំណើរការទៅដោយរលូនប្រកបដោយប្រជាធិបតេយ្យសេរីត្រឹមត្រូវនិងយុត្តិធម៌ស្របតាមច្បាប់បទបញ្ជានីតិវិធីនិងក្រមសីលធម៌នៃការបោះឆ្នោតលោកបានលើកឡើងទៀតថាផ្ដើមចេញពីកត្តាជោគជ័យនៃការបោះឆ្នោតរដ្ឋបាលខេត្តបានកត់សម្គាល់ឃើញថាបរិយាកាសសង្គមមានសុខសន្តិភាពអព្យាក្រឹតនិងអង្គបោះឆ្នោតរបស់គណៈបកនយោបាយបានចូលរួមប្រកួតប្រជែងដោយរលូនគ្មានការរាំងស្ទះគ្មានអំពើហិង្សាគ្មានការគំរាមកំហែងគឺស្ថិតក្នុងបរិយាកាសសន្តិសុខនិងសណ្ដាប់ធ្នាប់ល្អលោកអែមភរិបុត្រប្រធានលេខាធិការដ្ឋានតំណាងលោកផាន់វ៉ាន់សិតប្រធានគណៈកម្មការរៀបចំការបោះឆ្នោតខេត្តបានថ្លែងក្នុងពិធីបិទសន្និបាតនោះថាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាអាណត្តិ3ឆ្នាំ2019នៅខេត្តពោធិ៍សាត់គឺអនុវត្តទៅតាមច្បាប់បទបញ្ជានិងប្រតិទិនសម្រាប់ការបោះឆ្នោតការិយាល័យបោះឆ្នោតទាំង7បានដំណើរការដោយអង្គបោះឆ្នោតទាំង343រូបបានមកបោះគ្រប់ចំនួននេះគឺអាស្រ័យដោយសារការចូលរួមសហការនិងទទួលខុសត្រូវខ្ពស់ពីសំណាក់រដ្ឋបាលគ្រប់ថ្នាក់និងគណៈបកនយោបាយបានបំពេញនៅសិទ្ធិនិងករណីកិច្ចរបស់ខ្លួនដោយបានចែងក្នុងច្បាប់បោះឆ្នោតប្រកបដោយភាពថ្លៃថ្នូរបញ្ជាក់ឲ្យឃើញច្បាស់នៅភាពចាស់ទុំខាងនយោបាយរួមចំណែកក្នុងការពង្រឹងលទ្ធិប្រជាធិបតេយ្យសេរីពហុបកនៅកម្ពុជាលោកបានលើកឡើងទៀតថាឆ្លងតាមការពិភាក្សាបានដកស្រង់ចំណុចល្អចំណុចខ្សោយបទពិសោធន៍ល្អៗសម្រាប់យកទៅអនុវត្តដំណើរការបោះឆ្នោតនាពេលខាងមុខកាន់តែមានភាពល្អប្រសើរថែមទៀតនិងបានចែកជូននៅលិខិតសរសើរនិងលិខិតថ្លែងអំណរគុណដល់រដ្ឋបាលខេត្តស្រុកក្រុងនិងមន្ត្រីរក្សាការពារសន្តិសុខសណ្ដាប់ធ្នាប់នាពេលនោះផងដែរ។